បាទសួស្តីមកដល់គ្នាស្វាគមន៍ថ្មីមកកាន់ Channel សមាគមកម្ពុជាថ្ងៃនេះខ្ញុំបង្ហាញពាក់ព័ន្ធនឹងការដែលយើងភ្លេច password ក៏ដូចជាភ្លេច email នៅក្នុង YouTube របស់យើងប៉ុន្តែនៅក្នុងទូរស័ព្ទដៃយើងគឺ login ជាមានថា YouTube ចូលបានធម្មតាណាប៉ុន្តែយើងភ្លេច password ណាអញ្ចឹងយើងធ្វើម៉េចទៅអាចដឹងថា email YouTube យើងយកបានឬក៏យើងការផ្លាស់ប្ដូរនៅ email របៀបម៉េចអញ្ចឹងអ្នកនាងចូលទៅកាន់ YouTube ទាំងអស់គ្នានេះគឺជា email ដែលយើងធ្វើការភ្លេចណា password អូខេនេះគឺយើងចូល YouTube បានធម្មតាអញ្ចឹងធ្វើម៉េចបានយើងអាចយកemail នឹងមកប្រើបាននៅក្នុងទូរស័ព្ទថ្មីឬក៏ទៅប្រើប្រាស់នៅកុំព្យូទ័រថ្មីអូខេអញ្ចឹងទី1អ្នកនាងត្រូវតែ login ទៅកាន់ Gmail របស់អ្នកនាងសិនណាតោះនេះអញ្ចឹងលុះត្រាតែអ្នកនាង login នៅក្នុង Gmail បានទើបអ្នកនាងអាចយកអាហ្នឹងមកវិញបានអូខេអញ្ចឹងយើងចូលទៅកាន់ Gmail app ណាអូខេណា Gmail បាទនេះគឺជា Gmail របស់យើងអញ្ចឹងយើងចុចមកអូខេអញ្ចឹងនេះគឺយើងអាច switch មួយចេញទៅកាន់ Gmail ហ្នឹងណាខ្ញុំ switch ទៅកាន់ Gmail ហ្នឹងនេះអញ្ចឹង email ហ្នឹងខ្ញុំអត់ដឹងថា email ហ្នឹងគឺ password ប៉ុន្មានទេអ្នកនរណាប៉ុន្តែចាំថាលុះត្រាតែទូរស័ព្ទដៃយើងហ្នឹងមាន email នៅក្នុង app ហ្នឹងដែរទើបអាចប្រើមានថាអាចយកមកបានណាអូខេតោះឥឡូវយើងចុចកន្លែងនេះអាត្រេ3នេះយើងនឹងឃើញណាយើងហៅកន្លែងមួយដាក់ពាក្យ setting នេះ setting អូខេយើងចុច setting តមកទៀតយើងចុចរើសជាមួយនឹង email របស់យើងនេះ email របស់យើងដែលចង់ប្រើហ្នឹងគឺកន្លែងនេះអូខេបាទចុចវាមកបន្តមកទៀតអ្នកនាងត្រូវតែរកពាក្យផ្សេងពីហ្នឹងដើម្បីរកកន្លែង password អូ password ណាអូខេចុចលើ account ណា Google account ចុចកន្លែងហ្នឹងមកបាទពេលចុច Google account ហ្នឹងឃើញកន្លែងនេះ personal information ណាតោះនេះកន្លែង personal information អញ្ចឹងកន្លែងនេះគឺយើងចូលទៅកាន់ personal information អូខេ personal information គឺជាព័ត៌មានរបស់យើងនេះកន្លែងនេះជា password អ្នកឃើញអត់បាទអញ្ចឹងអ្នកនាងត្រូវការបដូរ password អញ្ចឹងអ្នកនាងត្រូវកត់ email របស់យើងទុកណាអូខេកត់មកអូខេតមកទៀតអ្នកនាងធ្វើការដូរ password នេះចុចលើវាមកបាទចុចលើវាអូខេអញ្ចឹងវាឲ្យនេះ verify first verify it's you អូខេវាឲ្យយើងវាយ password ប៉ុន្តែយើងភ្លេចបាត់ហើយហ្នឹងថ្មីទៅឥឡូវយើងភ្លេច password បាត់ហើយអញ្ចឹងយើងថា forget password អូខេ forget password បន្តមកទៀតវាឲ្យយើងវាយនឹង password ណាដែលយើងចាំអញ្ចឹងយើងភ្លេចទៀតអញ្ចឹងយើងថា try another way បន្តមកទៀតវាឲ្យយើងនេះទូរស័ព្ទយើងឃើញអត់វានឹង link ចូលទូរស័ព្ទយើងករណីមួយយើងប្រើប្រាស់លេខទូរស័ព្ទណាលេខទូរស័ព្ទយើងអញ្ចឹងបើយើងភ្លេចយើងអាច verify យកបានតោះនេះអូខេនេះវាឲ្យយើងបង្កើតនៅ password ថ្មីអញ្ចឹងអ្នកនាងបង្កើត password ថ្មីមកអូខេអញ្ចឹងខ្ញុំវាយ password ថ្មីចាំបន្តិចណាអូខេអញ្ចឹងចាំថានៅពេលអ្នកនាងធ្វើអញ្ចឹងបានលុះត្រាតែ email របស់អ្នកនាងហ្នឹង login នៅក្នុងទូរស័ព្ទដៃហ្នឹងតែម្ដងទើបអាចធ្វើបានអូខេបាទហើយ លេខទូរស័ព្ទអីហ្នឹងវាត្រូវការទាមទារអ្នកនាង verify ជាមួយនឹងបើសិនជា email មួយហ្នឹងមិនបាន verify លេខទូរស័ព្ទទេវាឲ្យ verify ជាមួយទូរស័ព្ទយើងតែម្ដងអញ្ចឹងគ្រាន់តែប៉ុណ្្នឹងមកយើងដាក់ email និង confirm password ត្រូវគ្នាមកបានហើយយើងចុច save password បាទតើអត់នេះគេហៅថា new password អញ្ចឹងវាឲ្យយើងវាយ password ឡើងវិញឲ្យត្រូវណាអូខេនេះកន្លែងហ្នឹងគឺជាចំណុចដែលយើងត្រូវការយក password ហើយអញ្ចឹងយើងអាចដាក់ដូចអាមិញក៏បានដែរអញ្ចឹងខ្ញុំសូមស្កប់បន្តិចអូខេអញ្ចឹងយើងបានវាយ password ថ្មីចូលហើយអ្នកនាងណាអូខេតមកទៀតចុច change password អូខេ use the password different currently choose អូខេអញ្ចឹងដាក់ឲ្យខុសអាមុនណាអ្នកនាងដាក់ខុសមុនមួយមកគឺខ្ញុំដាក់ឲ្យខុសមុនបន្តិច
បើសិនវាអត់ឲ្យទេអ្នកទៅប្រែកែប្រែណាកែប្រែតាមអ្វីចង់បានមកអូខេឥឡូវខ្ញុំបដូរបន្តិចហើយខ្ញុំចុច save password change password អូខេ password អត់ត្រូវគ្នាអូខេអញ្ចឹងលុបឡើងវិញដើម្បីវាយម្ដងទៀតអូខេបន្ទាប់ពីយើងវាយឡើងវិញហើយ password ដើម្បីត្រូវគ្នាហើយយើងត្រូវតែចុច change password អូខេអញ្ចឹង password យើងទៅបាន change ហើយយើងអាច protect បាន account យើងអញ្ចឹងយើងចុច get start អញ្ចឹងនេះគឺជាអ្វីដែលយើងចូលថ្មីអូខេនេះ device ណាអានេះ recovery ដើម្បីឲ្យគេដាក់លេខទូរស័ព្ទនិង email យើងថ្មីអញ្ចឹងយើងចុច recovery មកដើម្បី verify ជាមួយនឹងថ្ងៃក្រោយវាស្រួលជាងធម្មតានេះវាឲ្យយើង verify លេខទូរស័ព្ទជាមួយនឹង recovery email តោះនេះបាទអញ្ចឹងខ្ញុំត្រឡប់មកថយមកវិញរកកន្លែងដាក់លេខទូរស័ព្ទនៅក្នុង email វិញទៅធ្វើម៉េចបាទនេះយើងដាក់ទៅយើងទៅតែម្ដងអញ្ចឹងយើងចូលទៅកាន់ Google account របស់យើងនេះតោះនេះបាទអញ្ចឹងយើងរក recovery email នេះនៅកន្លែងនេះណា information ហើយ recovery email នេះលេខទូរស័ព្ទចុចវាមកហើយយើងដាក់លេខទូរស័ព្ទនិង email ជាកម្មសិទ្ធិយើងវិញតោះនេះនេះ add now បាទដាក់លេខទូរស័ព្ទចូលទៅកន្លែងហ្នឹងអញ្ចឹងវាអមទាមទារយើងដាក់ password អា password យើងវាយមិញហ្នឹងណា password ថ្មីអូខេអញ្ចឹងបន្ទាប់ពីយើងវាយ password ហើយយើងចុច next មកដើម្បីដំណើរការនៅការដាក់លេខទូរស័ព្ទអូខេនេះ add អូខេនេះជាលេខទូរស័ព្ទរបស់យើងដើម្បី verify ដើម្បីបញ្ជាក់ថា security អញ្ចឹងយើងដាក់លេខទូរស័ព្ទមកតែម្ដងអូខេលេខទូរស័ព្ទនេះចេញចុច get code អូខេរងចាំអូខេនេះមកហើយ Google អូខេឃើញ Google ផ្ញើមិញអត់អូខេយើងវាយយើងមកចាំលេខអត់បាទអញ្ចឹងចាំលេខយើងវាយចូលមក3 4 4 21 4ហើយចុច verify អូខេអញ្ចឹងទូរស័ព្ទត្រូវបាន add នឹងហើយរបៀប add verify ជាមួយលេខទូរស័ព្ទរបស់យើងដើម្បីការពារ security អញ្ចឹងបើសិនជាមានពីណាចូលទូរស័ព្ទយើងចូលរួចទេតោះណាបាទហើយមួយទៀត account recovery មានថាដាក់នៅ email address ដើម្បី recovery អូខេវាទាមទារយើង login តែម្ដងនេះវាយ password ចូលមកអូខេចុច next អូខេ save password not now អូខេ verify continue អូខេនេះបញ្ជាក់ថា email យើងត្រូវបានមាន recovery លេខទូរស័ព្ទហើយអញ្ចឹងអូខេហើយប៉ុណ្ណឹងហើយយើងវិលមក YouTube វិញនេះអញ្ចឹងយើងចូលទៅកាន់ channel យើងធម្មតាដដែលហើយយើងអាចប្រើ email ថ្មីហ្នឹង login នៅក្នុង Gmail ក្នុង YouTube នឹងបានតែម្ដងអូខេតោះនេះរបៀបដែលយើងត្រូវការយក password មកវិញប៉ុន្តែចាំណាបើសិនជាមានការដាក់ recovery លេខទូរស័ព្ទនិង recovery email គឺយើងយក account នឹងអត់បានទេអូខេបើសិនជាភ្លេចលេខទូរស័ព្ទលើទូរស័ព្ទអត់ប្រើប្រាស់ករណី email និងមានទូរស័ព្ទករណីអត់មានទូរស័ព្ទយកបានប៉ុន្តែករណីមានទូរស័ព្ទលុះត្រាតែយកកូដពីទូរស័ព្ទបានអាចធ្វើបានតោះនេះមិនមែនធ្វើបានទាំងអស់ទេបាទអរគុណបាយបាយ